ស៊ូប្រុសបរោះមកចូល2នាក់កាលព្រះយេស៊ូនិងពួកសាវកបានទៅដល់ត្រើយម្ខាងក្នុងតំបន់កាដារ៉ាមានបរោះខ្មោចចូល2នាក់ចេញពីទីបញ្ចុះសពដើរតម្រង់មករកព្រះអង្គបរោះទាំងពីរនេះកាចណាស់គ្មាននរណាហ៊ានដើរកាត់តាមនោះទេអ្នកទាំងពីរស្រែកឡើងថាព្រះបុត្រារបស់ព្រះជាម្ចាស់អើយតើព្រះអង្គចង់ធ្វើអ្វីយើងខ្ញុំព្រះអង្គយាងមកទីនេះដើម្បីធ្វើទុកទោសយើងខ្ញុំមុនពេលកំណត់ឬនៅឆ្ងាយពីនោះបន្តិចមានជ្រូកមួយហ្វូងធំកំពុងរកស៊ីពួកខ្មោចអង្វរព្រះយេស៊ូវថាបើព្រះអង្គចង់ដេញយើងខ្ញុំសូមបញ្ជូនយើងខ្ញុំឲ្យចូលទៅក្នុងជ្រូកមួយហ្វូងនេះទៅព្រះយេស៊ូវមានព្រះបន្ទូលទៅខ្មោចថាទៅចុះពួកខ្មោចក៏ចេញពីបរោះទាំងពីរចូលទៅក្នុងជ្រូកពេលនោះហ្វូងជ្រូកបោលចុះតាមជំរាលភ្នំតម្រង់ទៅសមុទ្រលង់ទឹកងាប់អស់ទៅអ្នកថែរក្សាហ្វូងជ្រូកនាំគ្នាយករឿងអស់ទាំងនេះរត់ទៅប្រាប់អ្នកភូមិព្រមទាំងរៀបរាប់ហេតុការណ៍អំពីបរោះខ្មោចចូលទាំងពីរអ្នកនោះផងអ្នកភូមិទាំងអស់ក៏នាំគ្នាចេញមកជួបព្រះយេស៊ូវលុះបានឃើញហើយគេអង្វរព្រះអង្គឲ្យចាកចេញពីស្រុកភូមិរបស់គេ